សុំអនុមោទនាព្រះអរចំពោះបុណ្យកុសលដែលយើងបានបានសាងទាំងអស់គ្នាជាពិសេសគឺយើងត្រៃតូនប្រុសកូនស្រីទាំងចិត្តទាំងឆ្ងាយទាំងមេត្តាជ្រះថ្លាជាចាំធ្វើបុណ្យព្រះទីណាមប្រទៀនគម្រប់100ថ្ងៃដើម្បីសូមឧបត្ថម្ភដល់អតិជនដល់ព្រលឹងមានខណ្ឌនៃស្វាមីនិងលោកឪពុកបងប្អូនយោមកជាសម្ផនយោបានរៀបចំធ្វើបុណ្យនេះពីថ្ងៃពីខែសិលមិញថ្ងៃនេះហើយបុណ្យនេះកើតឡើងពីច្រើនថ្ងៃណាមកហើយពីកើតមានតាំងពីយើងជាសម្ផនបានវាចាក់លោកនេះទៅកាន់លោកខាងមុខយើងយកពុទ្ធបរិស័ទទាំងអស់គ្នាតែតាមមានគំនិតថាយើងធ្វើបុណ្យគម្រប់គូមួយថ្ងៃចាប់តាំងពីពេលនោះមកដូច្នេះកាលណាបើយើងគិតយើងពិចារណាយើងនិយាយយើងធ្វើការអ្វីមួយដើម្បីធ្វើបុណ្យនេះតាមានទីណាគឺបន្តមានចាប់តាំងពីពេលនោះឯងចាំបន្តកើតមានកម្មតក្រាថ្ងៃកម្មតក្រាខែសេចក្តីសុខរបស់ញាតិញោមជុំបន្តនឹងកើតមានកម្មតក្រាបន្តកើតមានតាមរយៈកាយរបស់ញោមដែលញោមធ្វើការតាមរយៈចិត្តរបស់ញោមដែលញោមនឹកគិតពិចារណាតាមរយៈវិចាររបស់ញោមដែលញោមបានទីរកគ្នារវាងបងប្អូនរវាងទុករឿងម្ដាយពីដើមនិងមានផ្សេងផ្សេងដូច្នេះបុណ្យនេះជាបុណ្យថ្នាក់ទានជាបុណ្យថ្នាក់សិលជាបុណ្យថ្នាក់ភាវនាបុណ្យថ្នាក់ទានកណ្ដាលវិញ្ញោបានយកបច្ច័យវិញ្ញោខំប្រឹងធ្វើការទាំងយប់ទាំងថ្ងៃទៅទិញរបស់របរផ្សេងផ្សេងយកមកធ្វើបុណ្យនេះថាតបុណ្យថ្នាក់ទានមានចង្ហាន់បរិបាតវិញ្ញោបានចម្អិនដាក់នៅលើតុបង្កលតាមនេះគេពីព្រះសាចំពោះគុណប្រតិណត្រៃជាដើមនោះហើយបុណ្យថ្នាក់សិលគឺវិញ្ញោពុទ្ធបរិស័ទបានស្ម័គ្រចិត្តខ្លួនឯងខំប្រឹងរក្សាសិល5គេថាខំប្រឹងធ្វើខ្លួនទៅតាមសិក្ខាបទទាំង5ខំប្រឹងអប់រំកាយអប់រំវាចាអប់រំចិត្តរបស់យើងទៅតាមសិក្ខាបទទាំង5អប់រំកាយគឺទី1មិនសម្លាប់សត្វទី2មិនលួចត្រកេរទី3មិនប្រព្រឹត្តខុសកន្លងបាត់ខ្លាមីបាត់ចរិយាខ្លួនឯងនេះគឺជាការអប់រំកាយរីឯការអប់រំវាចាគឺការមិនពោលពាក្យប្រហត់ការមិនពោលពាក្យអាក្រក់ពាក្យសម្ដីមិនគំរោះគំរើយការមិននិយាយសម្បែងបំផាក់អ្នកដទៃការមិននិយាយពាក្យសម្ដីរុយអត្តយោជន៍ទាំង4នេះហៅថាអប់រំវិជ្ជាវាឯការអប់រំចិត្តគឺការមិនចង់បាន
របស់គេកណារបស់ឃើញរបស់គេយើងចង់បានការមិនមានទំនងគង់គួនចំពោះអ្នកដទៃហើយនឹងការមិនមានមច្ឆាទិដ្ឋការមិនមានការកិតខុសនៅក្នុងរឿងអ្វីអ្វីគ្រប់យ៉ាងដែលយើងរស់នៅដូចជាការដែលយើងជឿថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធ្វើសេចក្តីសុខបានសេចក្តីសុខការជឿយ៉ាងនេះគឺការជឿប្រកបទៅដោយមានមច្ឆាទិដ្ឋិគឺមានសម្មាទិដ្ឋិចឹងញាតិញោមពុទ្ធបរិស័ទខំអប់រំកាយវិការចិត្តទៅតាមអ្វីដែលមកបានចម្រើនពរមកនេះគឺជាការសន្សំនៅបន់បន់នឹងហៅថាថ្នាក់សិលហើយទី3គឺបន់ថ្នាក់ភាវនាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទោះបីជាចេះសូត្រធម៌ក្តីមិនចេះសូត្រធម៌ក្តីកណាបញ្ញត្តិញោមពុទ្ធបរិស័ទបានមកចូលរួមបន់នៅទីនេះគឺញាតិញោមមានចេតនាស្ដាប់នៅព្រះធម៌មានចេតនាសូត្រនៅព្រះធម៌មានចេតនាគោរពនៅព្រះធម៌គឺធ្វើចិត្តរបស់ញោមឲ្យស្ងប់ឲ្យសុខមិនគិតខ្វល់ខ្វាយនឹងរឿងរ៉ាវផ្សេងផ្សេងញោមមានសេចក្តីសុខដោយសារការស្ដាប់ធម៌ការសូត្រធម៌និងហៅថាបុណ្យស្នាធិវនីជាញាតិញោមពុទ្ធបរិស័ទបានបំពេញបុណ្យនេះជារៀងរាល់បុណ្យនៅទីអធានញោមក្តីបុណ្យនៅផ្ទះផ្សេងញាតិញោមផ្សេងក្តីនៅវត្តក្តីនឹងគឺថាញាតិញោមតែងតែធ្វើបុណ្យទាំង3យ៉ាងនេះឯងកណារបស់ញោមមានចេតនាសប្បាយរីករាយកាន់តែខ្លាំងនៅក្នុងការធ្វើបុណ្យទាំង3នេះញោមបានបុណ្យកាន់តែច្រើនព្រោះបុណ្យកើតអំពីចេតនារបស់ញោមចេតនាគឺបំណងសេចក្តីជ្រះថ្លាចង់ធ្វើសមណោះរីករាយពិតប្រាកដនៅក្នុងបុណ្យដែលញោមកំពុងតែធ្វើមុនពេលធ្វើទៅញោមសប្បាយរីករាយកំពុងតែធ្វើទៅញោមសប្បាយរីករាយធ្វើរួចហើយទៅញោមសប្បាយរីករាយកាលណាញោមមានចេតនាទាំង3នេះគឺញោមបានបន់បានកុសលច្រើនណាស់បងហើយបន់នឹងឯងដែលយើងអាចឃើញបានឃើញទៅតាមរយៈចិត្តរបស់យើងធ្វើឃើញទៅតាមរយៈវាចារបស់យើងឃើញទៅតាមរយៈកាយរបស់យើងហើយយើងខ្លួនឯងជាអ្នកដឹងច្បាស់ខ្លួនឯងថាយើងមានបន់ប៉ុណ្ណាច្រើនប៉ុណ្ណាតិចប៉ុណ្ណាទៅតាមការរីករាយសប្បាយពេញចិត្តខន្តីអត់ធ្មត់នៅក្នុងកិច្ចការគ្រប់បែបយ៉ាងដូចជាញោមដាំស្លជាដើមញោមខំប្រឹងចំណាយពេលជាច្រើនដើម្បីធ្វើម្ហូបអាហារអរិយកម្មមួយថ្ងៃពីរថ្ងៃជាដើមគឺញោមខន្តីខ្លាំងណាស់ហើយការខន្តីនេះគឺធ្វើឲ្យញោមសប្បាយរីករាយមិនមែនធុញថប់មិនមែនស្អប់ខាងអ្នកដទៃនៅជើងវិញយើងគឺខំប្រឹងធ្វើការងារនឹងឲ្យបានល្អបានស្អាតមានចិត្តធំទូលំទូលាយក្នុងការធ្វើបុណ្យនឹងសប្បាយរីករាយគឺបានបុណ្យបានកុសលច្រើនអញ្ចឹងធម៌ព្រះសម្មាសម្ពុទ្ធមិនអ្វីក្រៅពីជីវិតរបស់យើងទេគឺយើងធ្វើជីវិតរបស់យើងឲ្យសប្បាយរីករាយនៅក្នុងអំពើល្អរបស់យើងគឺយើងបានសេចក្តីសុខសេចក្តីស្ងប់ពិតប្រាកដ
ហើយកើតបានដោយសារចេតនារបស់ញោមមានផ្លូវតែមួយគឺចេតនាញោមតាមដាននោះចេតនារបស់ញោមចេតនាហੰភិកវេបញ្ញាណੰគឺចេតនានៅក្នុងការធ្វើបុណ្យគ្រប់បែបយ៉ាងទាំង3ដូចដែលអាត្មាបានចម្រើនពរតាមដានទិញញោមបានបងច្រើនហើយបុណ្យនេះមិនមែនពីណាអ្នកឲ្យមិនមែនប្រសងអ្នកឲ្យមិនមែនបងប្អូនកូនចៅញាតិមិត្តដទៃអ្នកឲ្យទេគឺខ្លួនយើងជាអ្នកធ្វើអ្នកណាធ្វើនឹងនងបានអញ្ចឹងប្រសងគឺជាភេទបព្វជិតនៃបុគ្គលទៅតាមកម្លងនៃពុទ្ធសាសនាបានប្រតិបត្តិទៅតាមខអាព្រះសម្មាសម្ពុទ្ធទ្រង់មានមកហើយពុទ្ធបរិស័ទទិយុទិយកាជាអ្នកជ្រះថ្លាចំពោះគុណប្រពុតចំពោះគុណប្រធរចំពោះគុណប្រសងយកប្រពុតយកប្រធរយកប្រសងជាទីតឹងធ្វើទៀនធ្វើសារនិងភាវនាជាមួយនឹងប្រសងអញ្ចឹងញាតិញោមជ្រះថ្លាដូច្នោះហើយញាតិញោមនឹងអាចកាត់បន់ដោយខ្លួនញោមបើអត់មានប្រសងក៏អត់មានវត្តក៏អត់មានវត្តព្រះញាតិញោមមិនអាចចូលបន់ដោយថ្ងៃនេះឬថ្ងៃមិសិលមិញក៏ដែរដូច្នេះវាអាស្រ័យនឹងគ្នាប្រសងអាស្រ័យនឹងញាតិញោមញាតិញោមអាស្រ័យនឹងប្រសងញាតិញោមអាស្រ័យនឹងវត្តវត្តអាស្រ័យនឹងញាតិញោមអញ្ចឹងអាស្រ័យគ្នាទៅវិញទៅមកយើងមានសេចក្តីសុខសេចក្តីចម្រើននឹងពឹងពាក់គ្នាទៅវិញទៅមកប្រសងក៏សុខញាតិញោមក៏សុខញាតិញោមក៏សុខប្រសងក៏សុខវត្តក៏សុខជាតិយើងទាំងអស់គ្នាព្រមទាំងប្រសានក៏សុខដែរដូច្នេះសុខតាមតិចរានពេលណានៅក្នុងខ្លួនយើងនៅក្នុងគ្រួសារយើងនៅក្នុងសង្គមយើងនៅក្នុងវត្តយើងនឹងហើយដែលហៅថាបន់វាតាមតិចរានកណាបន់កាន់មានកាន់តិចរានគឺយើងអាចយកបន់យកកសលពីអរិយទ្រព្យរបស់យើងយកផ្ទាល់ហ្នឹងឲ្យទិសជូនទៅដល់អ្នកស្លាប់នឹងបានព្រោះអ្នកស្លាប់នឹងញាតិញោមកំពុងធ្វើបុណ្យនៅក្នុងឱកាសនេះគឺញោមទៀបសម្ផន់ដែលគាត់បានស្លាប់ទៅអរិយកាល100ថ្ងៃនេះ3ខែជាងនេះគឺថាកលឹងវិញ្ញាណខណ្ឌរបស់គាត់នៅតែញោមទៀបសម្ផន់ទៅប៉ុន្តែរូបរាងកាយរបស់គាត់ផ្សេងទៅកើតភពថ្មីទៀតដែលមានកម្មចាស់ហើយគាត់បានសាងសន្សំនឹងឯងហើយកម្មចាស់យើងនៅជាប់ជាមួយនឹងគាត់ជាស្វាមីជាភរិយាជាកូនជាចៅជាញាតិមិត្តអីចឹងអញ្ចឹងកាលណាបើយើងធ្វើបុណ្យផ្សេងផ្សេងអំពើល្អផ្សេងផ្សេងយើងតាំងចិត្តតាំងចេតនាដើម្បីយកបុណ្យយកកុសលរបស់យើងឲ្យទិសជឿនទៅដល់គាត់និតទៅដល់គាត់បុណ្យកុសលនេះអាចតែជូនទៅដល់គាត់បានគាត់មានទុក្ខអាចបាត់ទុក្ខនឹងទៅហើយទៅកើតនៅក្នុងសុគតិភពបើសិនគាត់បានសុខហើយគឺបន់នឹងឯងអាចធ្វើឲ្យគាត់នឹងកាន់ទៅសុខតទៅទៀតទាំងហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយយើងកើតមកនៅក្នុងលោកនេះកើតឲ្យស្លាប់ស្លាប់ឲ្យកើតវិលវល់ក្នុងវិលវដ្តសង្សារដោយអំណាចកម្មរបស់យើងគឺបន់ឲ្យនឹងបាបយើងម្នាក់ម្នាក់បានសាងសន្សំនេះឯងហើយយើងតែងតែជួយគ្នាទៅវិញទៅមកយើងអាចជួយគ្នានៅពេលដែលយើងរស់នៅជាមួយគ្នាយើងអាចជួយគ្នានៅពេលដែលយើងបែកគ្នាទៅកន្លែងឆ្ងាយឆ្ងាយយើងអាចជួយគ្នានៅពេលដែលយើងបែកគ្នាទៅភពថ្មីទៀតអញ្ចឹងព្រឹកស្អីនៃពុទ្ធសាសនាការជប់ឲ្យសាជប់ឲ្យយើងគិតដល់គ្នាជួយដល់គ្នាឲ្យមានចិត្តមេត្តាករណាមេត្តាឧបេក្ខាខំប្រឹងធ្វើបុណ្យសម្រាប់ខ្លួនឯងនិងធ្វើបុណ្យសម្រាប់ឧទ្ទិសកុសលជូនទៅដល់អ្នកដទៃផង
ចឹងសូមអនុមោទនាព្រះអរចំពោះយកញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាតាមប្រាំពើបុណ្យជាហូរជាហែមកគឺថាបុណ្យកឋិនរហូតដល់បុណ្យតេកិណានុពទានហ្នឹងគឺយកញោមពុទ្ធបរិស័ទរវល់ខ្លាំងណាស់ប៉ុន្តែយកញោមមានសេចក្តីជ្រះថ្លាខ្លាំងទោះបីជាយ៉ាងណាញោមយកបុណ្យរបស់ញោមជាទីពឹងជាទីរលឹកទុកជាអរិយត្រពត្រពដល់ពិតប្រកបរបស់ញោមដូចជាសមរន្ទូតាមប្រាណញោមទៅណាបុណ្យកសលទៅតាមញោមគឺថាយើងនៅជាតិនេះបុណ្យកសលតាមយើងយើងអស់បុណ្យទៅកើតនៅជាតិក្រោយទៀតក៏បុណ្យកសលទៅតាមញោមអញ្ចឹងយើងអាចធ្វើបុណ្យនៅក្នុងថ្ងៃនេះបានដោយសារយើងមានធម៌មួយធំបំផុតដែលនាំឲ្យយើងធ្វើបុណ្យនេះបានដែលយើងគិតថាឪពុកយើងគិតថាស្វាមីរបស់យើងហើយយើងមិនបំភ្លេចគឺមានធម៌មួយតែយើងអត់មានធម៌មួយនេះទេគឺយើងបំភ្លេចបាត់យើងអត់មាននឹកឃើញទេហើយធម៌មួយនេះលោកហៅថាធម៌កតញ្ញូកតវិទីគឺថាការដឹងគុណហើយធ្វើតបនូវគុណគឺគុណសម្ដៅយកអំពើល្អគ្រប់យ៉ាងដែលមនុស្សម្នាក់បានធ្វើមកលើយើងដោយជំនុំទៀតសម្ផនបានធ្វើអំពើល្អចំពោះព្រះយារបស់គាត់តាំងពីដើមរហូតដល់ទីបញ្ចប់បានធ្វើអំពើល្អចំពោះកូនប្រុសស្រីបានធ្វើអំពើល្អចំពោះចៅប្រុសស្រីចំពោះញាតិមិត្តដតៃហ្នឹងគឺថាគុណគឺអំពើល្អហ្នឹងអត់មានបាត់ទៅណាទេនៅជាមួយនឹងគាត់ទីនេះគុណហ្នឹងគឺបុណ្យហ្នឹងគឺគុណបុណ្យហ្នឹងគឺសេចក្តីសុខតែក្រៃសពនឹងគឺជាបុណ្យអញ្ចឹងបុណ្យរបស់គាត់ជាទ្រព្យរបស់គាត់ទៅជាមួយគាត់ជានិច្ចក៏ប៉ុន្តែអ្វីដែលគាត់បានបន្សល់ទុកគឺថាអនុស្សាវរីយ៍ដែលយើងទាំងអស់គ្នាធ្លាប់ជួបធ្លាប់ឃើញធ្លាប់រស់នៅធ្លាប់ធ្វើការជាមួយគ្នាធ្លាប់ដឹងសុខទុក្ខជាមួយគ្នាធ្លាប់ជួយគ្នាទាំងយប់ទាំងថ្ងៃឯហ្នឹងគឺថាយើងមិនដែលបំភ្លេចទេអញ្ចឹងដោយសារតែការមិនបំភ្លេចដោយសារតែការដឹងគុណហើយនឹងតបគុណធម៌តាញូនេះឯងទិញញោមពុទ្ធបរិស័ទបានចំណាយពេលវេលានិងទ្រព្យធនធានគ្រប់បែបយ៉ាងទាំងអស់ដើម្បីធ្វើអំពើល្អដើម្បីសេចក្តីសុខឲ្យចម្រើនដល់ខ្លួនយោនិងអតិថិជនជូនទៅដល់គាត់ផងផលកតញ្ញូនេះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងក៏លោកបានធ្វើចំពោះឪពុកម្ដាយរបស់លោកតាំងពីនៅជាប្រពោធិសត្វរហូតដល់បានកើតជាព្រះសព្ទហើយបានត្រាស់ជាព្រះសម្មាសម្ពុទ្ធលោកនៅតែដឹងគុណហើយព្រះអង្គនឹងយកធម៌មកប្រោះមេត្តាបិតារបស់លោករហូតដល់បានសម្រេចធម៌ជាន់ខ្ពស់ហើយដូច្នេះធម៌នេះព្រះសម្មាសម្ពុទ្ធព្រមមកគ្រូនិយាយទ្រង់ត្រាស់ថាជាគោលធម៌ជាមេធម៌បើសិនជាអត់មានមេធម៌នេះទេគឺធម៌ផ្សេងៗអំពើល្អផ្សេងៗយើងមិនអាចបំពេញបានទេអញ្ចឹងហើយបានជាមានសទ្ធាសត្វមួយថាកតញ្ញុតាធម្មមូលាកតញ្ញុប្រធានតាកតញ្ញុតាយសន្តិយាសពពញ្ញាចវចតិយថាបិវចកោពុពេមេតកតាកតញ្ញុតាកតញ្ញុតានភាវេនៈសកេតឧបបច្ចតិមានន័យថាកតញ្ញុតាធម៌ជាឬគួរនៃធម៌ទាំងពួងកតញ្ញតាធម៌ជាប្រធាននៃកុសលធម៌ទាំងពួងដោយសារតែកតញ្ញតាធម៌នេះកូនគោអាចសង្គ្រោះដល់មេគោបានហើយកតញ្ញតាធម៌នេះនឹងអាចឲ្យកូនគោហ្នឹង
បានទៅកើតនៅក្នុងឋានសួគ៌ដោយសារតែកូនគូដឹងគុណរបស់មេគូរបស់ខ្លួនឯងនឹងមានរឿងវិធានណាញោមក៏ហើយអាត្មាសូមចម្រើនពរថាយើងគិតមើលយើងពិចារណាមើលបើយើងអត់មានការដឹងគុណតែយើងធ្វើបន្តការទេអត់ការទេចឹងហើយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គិតពិចារណាថាការដែលយើងជឿព្រះពុទ្ធសាសនានេះគឺមានហេតុមានផលមានគោលការណ៍ច្បាស់លាស់ណាស់ដែលនាំឲ្យញាតិញោមពុទ្ធបរិស័ទធ្វើអំពើល្អឬក៏មិនធ្វើអំពើល្អយ៉ាងណាយ៉ាងណាហ្នឹងគឺមានហេតុមានផលរបស់វាច្បាស់លាស់ណាស់ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ប្រមូលនៅបុណ្យកុសលគ្រប់បែបយ៉ាងដែលញោមបានសាងសន្សំដើម្បីនឹងទិសកសលជូនទៅដល់ញោមទៀបសំផុនសូមញោមទៀបសំផុននឹងបានបន់បានកសលអំពីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសម្រួយផុតអំពីទុក្ខបើមានទុក្ខបើបានសុខហើយក៏សូមឲ្យកាន់តែសុខចម្រើនតទៅទៀតនឹងបុព្វការីជឿនរបស់ញាតិញោមគ្រប់គ្រប់គ្នាសូមបានសុខបានចម្រើនទាំងអស់គ្នាម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាម្ចាស់បន់ញោមពុទ្ធបរិស័ទទាំងអស់បានប្រកបនៅពុទ្ធកោទាំងឡាយគួរតកាជាយុគសម្បានអាយុវែងវណ្ណៈសមានពណ៌សម្បល់កាយក្របបោចាត់ឆាយសុខៈសម្បានសុខកាយសប្បាយចិត្តពលៈសមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិ៣ប្រការមនុស្សទេវតាព្រះនិព្វានយោបប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡើយតសាភិគវេតោអរហន្តោសម្មាសម្ពុទ្ធោសនមោតសាភិគវេតោអរហន្តោសម្មាសម្ពុទ្ធោសនមោតសាភិគវេតោអរហន្តោសម្មាសម្ពុទ្ធោសនិចាវតសង្ខារយោបាទវយធម្មិនោយោបាយចិត្តវានិរោចន្តិតេសង្ឃោបសម្មាសុខោយថាវិរវហាបុរាបរិពូរន្តិសាករំឯវមេវយតោទិណង បេតានង ឧបកាបតេ ឯចិត្តង បាទិតង ទមហង កបមេវតមេ ចិត្តសាបេពូរន្តិសង្ឃោ បាចន្តោ បន្នរសោ យតាមនិជោ ទិរសោ យតាសម្ភិតិយោ វិបច្ចន្តោ សាករោ គោ វិនាសតមាទេ ភវៈ ត្វន្តរៈ យោ សុខេ ទេវាយុគោភវាភិវាទនសីលេសនេចាមុត្តាបច្ចាយិនោចាតារោធម្មវាតន្តិអាយុវណ្ណោសុខំទៀងលៀងភវៈទុសាភមង្គលំមង្គលទាំងពួងចូលមានដល់នារាខណ្ឌទសាបទេវតាសូមទេវតាទាំងអស់បីបាច់រសាននៅអ្នកសាទពុទ្ធិអនុភាវេនអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ប្រាងសាបតិញ្ញាអនុភាវេនអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភាវេនអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសតិយសាទ័យពវានទុតិសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសក្ការសពវិលីសំផនជ
ិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនោផានិជោជាផសម្រាប់ជោជាផសម្រាប់ជោជាផសម្